ទីតាំងប្រវត្តិសាស្ត្រទុំទាវត្រូវបានអភិបាលខេត្តត្បូងឃ្មុំបន្តរៀបចំអភិរក្សនិងអភិវឌ្ឍជាតំបន់ទេសចរប្រវត្តិសាស្ត្រព័រមីននេះឧបត្ថម្ភដោយមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃ ឯកឧត្តមបណ្ឌិតជាម្ចាស់សុផុនអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងលោកជំទាវម៉េងវណ្ណដានីនជាម្ចាស់សុផុននាព្រឹកថ្ងៃទី10ខែមិថុនាឆ្នាំ2022បានដឹកនាំថ្នាក់ដឹកនាំនិងមន្ត្រីរាជការជុំវិញខេត្តព្រមទាំងលោកតាលោកយាយនិងបងប្អូនប្រជាពលរដ្ឋប្រពៃទីក្រុងពេលីបញ្ចុះបឋមសិលាសាងសង់អាស្រមអ្នកតាក្រហមកនិងរបងហុំព័ទ្ធជុំវិញទីតាំងប្រវត្តិសាស្ត្រទុំទាវស្ថិតនៅភូមិជើងខាលដែលស្ថិត ក្នុងស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំដោយប្រព្រឹត្តទៅតាមទំនៀមទម្លាប់ប្រពៃណីសាសនាក្នុងឱកាសនោះឯកឧត្តមបណ្ឌិតជាម្ចាស់សុផុនបានលើកឡើងថាកន្លងមកទីតាំងនេះយើងមិនទាន់បានរៀបចំឲ្យមានសោភ័ណភាពល្អហើយម្យ៉ាងទៀតទេសចរមួយចំនួនក៏មិនស្គាល់ទីតាំងច្បាស់លាស់ផងនោះទើបធ្វើឲ្យតំបន់ទេសចរប្រវត្តិសាស្ត្រមួយនេះត្រូវបានមើលរំលងប៉ុន្តែចាប់ពីពេលនេះតទៅអាជ្ញាធរខេត្តនឹងរៀបចំតំបន់ប្រវត្
ទស្សនាកំសាន្តនិងស្គាល់ពីប្រវត្តិសាស្ត្រទុំទាវឲ្យបានគ្រប់គ្រប់គ្នាជាមួយគ្នានោះអាយដាមបណ្ឌិតអភិបាលខេត្តមានប្រសាសន៍លើកឡើងថាការអភិរក្សជាប្រការចាំបាច់ស្របជាមួយនឹងការអភិវឌ្ឍគឺជារឿងដែលយើងមិនអាចខ្វះបានអាយដាមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌបានណែនាំដល់មន្ត្រីអង្គភាពដែលពាក់ព័ន្ធអាជ្ញាធរមូលដ្ឋាននិងមន្ត្រីជំនាញទាំងអស់ត្រូវរួមគ្នាអភិរក្សនិងសហការគ្នាសិក្សាស្រាវជ្រាវរៀបចំអភិវឌ្ឍទីតាំងប្រវត្តិសាស្ត្រមួយនេះឲ្យคล้ายទៅជាតំបន់ទេសចរប្រវត្តិសាស្ត្រសម្រាប់បងប្អូនប្រជាពលរដ្ឋមកទស្សនានិងសិក្សាស្វែងយល់បើតាមលោកគូហុកប្រធានមន្ត្រីវប្បធម៌និងវិចិត្រសិល្បៈខេត្តត្បូងឃ្មុំបានឲ្យដឹងថាសប្តាហ៍នេះទួលទុំទាវមានទីតាំងស្ថិតនៅភូមិជើងខាលដែលស្ថិតក្នុងស្រុកត្បូងឃ្មុំដែលជាប់ទៅនឹងសាច់រឿងទុំទាវថាមានទីកន្លែងពិតយោងតាមសម្ដីអ្នកស្រុកបាននិយាយតៗគ្នាថាដើមពោទុំនៅម្ខាងផ្លូវជាតិលេខ7និងដើមពោទាវនៅទួលមុខគ្នាចម្ងាយប្រហែល400ម៉ែត្របច្ចុប្បន្ននេះដើមពោទុំដែលគេយកទុំទៅសម្លាប់ត្រូវបានអ្នកស្រុកធ្វើខ្ទមមួយនៅខាងក្រោមនិងមានរូបសំណាក់រូបអ្នកតានៅក្នុងនោះហើយក៏ដាក់ឈ្មោះថាទួលអ្នកតាក្រហមកចំណែកឯដើមពោទាវគេបានសង់ខ្ទមមួយដោយបានដាក់តម្កល់រូបយាយផាន់និងនាងទាវសូមជម្រាបថាកាលពីកន្លងទៅថ្មីៗនេះដើមពោក្នុងតំបន់ប្រវត្តិសាស្ត្រទុំទាវដ៏ធំមួយដែលគេឲ្យឈ្មោះថាដើមពោអ្នកតាក្រហមកត្រូវបានខ្យល់កន្ត្រាក់បោកបក់ដួលរលំហើយត្រូវបានអាជ្ញាធរខេត្តរៀបចំដាំឡើងវិញក្រោយការដួលរលំដើមពោដ៏ធំមួយនេះតំបន់ប្រវត្តិសាស្ត្រទុំទាវត្រូវបានបងប្អូនប្រជាពលរដ្ឋមានការចាប់អារម្មណ៍ចង់ឃើញនិងស្គាល់ដោយបានចូលទៅទស្សនាបន្តបន្ទាប់ពិសេសបងប្អូនប្រជាពលរដ្ឋដែលមកពីបណ្ដាខេត្តផ្សេងៗផងដែរមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍